ចប់ចូលឆ្នាំហើយផ្ទះពីស្លឹកកន្លះយើងបញ្ចុះ10000ជាងបើសរុបទាំងអស់ពីមុនយើងលក់85000បងប្អូនណាចូលពីផ្លូវជាតិលេខ21ចូលមកបន្តិចទេឥឡូវនេះយើងលក់តែ74000ទេអញ្ចឹងមានន័យថាចុះ11000រាប់ពីតម្លៃដំបូងមក4បន្ទប់គេង5បន្ទប់ទឹកមុខផ្ទះវែងអានេះម៉ាកបងប្អូនណាមានសញ្ញាពីលើហើយទ្វារពីរតង់បែបនេះនៅបរិយាពិភពថ្មីតាខ្មៅហើយខាងក្នុង OK ឆ្វង់តែម្ដងក្បាច់ឈើចុងលើទឿទូតាំងឈើការ៉ូរៀបដល់ប៉ុណ្ណេះសាច់ផ្ទះគឺ16ម៉ែត្របែបនេះបងប្អូនណាយើងលក់តែ74000ទេឥឡូវនេះ74000នេះឆ្វាយឆ្វង់ស្អាតអត់មានប្រឡាក់អីទេគឺថ្មីស្អាតភ្លឹងតែម្ដងនេះយើងមើលពីក្រោយមកនេះចក្រាបាយមានទូដាក់អវ៉ាន់ពីក្រោមនេះសល់ដីក្រោយ1ម៉ែត្រជាងរៀបដបូលឥតកសែង មានជញ្ជាំងហើយមកស្អាតបងប្អូនណា16ម៉ែត្រនៅបរិភពថ្មីតាខ្មៅមួយតម្លៃនេះយើងលក់បញ្ចុះពិសេសតែម្ដង74000ទេឥឡូវនេះបងប្អូនអាចធ្វើការបង់មុនបន្តិចតួចគឺចូលនៅបានមិនចាំបាច់មានប្រាក់កក់ច្រើនទេតិចតួចចូលនៅបានតែម្ដងទប់មុខក្រោយអានេះសម្រាប់ជន់ឡើងទឿបែបនេះបងប្អូនណាឃើញទេអានេះយើងឃើញមើលទៅមុខផ្ទះឃើញអានេះជន់កន្លះស្លឹកក្នុងហ្នឹងក៏មានបន្ទប់ទឹកដែរនេះ ណាលឹងស្អាតឥឡូវយើងមើលទៅខាងក្រោយនេះទុកខាងក្រោយឆ្វងនេះយើងឡើងទៅលើទៀតនេះហើយឡើងមកជាន់នេះបានឆ្ងាញ់នេះបន្ទប់មុខក្រោយដូចគ្នាតែបន្ទប់នេះវាអេម master room នេះបងប្អូនណាឆ្វងតែម្ដងទលាយហើយឌីសង់តើវាដាច់ដឡែកពីគ្នានេះខ្ញុំខ្ជិលបើកបងប្អូនណា តនេះយើងមានសល់យកទៅមុខបន្តិចទៀត1ម៉ែត្រជាងយើងអាចចេញទៅអង្គុយលេងខាងក្រៅបានជាពិសេសបន្ទប់នេះធំធំហើយបន្ទប់ទឹកក៏ធំដែរនេះបងប្អូនណានេះធំខ្ញុំអត់បានបើកភ្លើងទេចូលបើកឌីសង់ទ័រមិញនេះយើងមកបន្ទប់ខាងក្រោយអញ្ចឹងទេ4បន្ទប់គេង5បន្ទប់ទឹកណាបងប្អូនណាព្រោះបន្ទប់ទឹកនៅខាងក្រោមមួយអញ្ចឹងយើងឡើងមកលើនេះឡើងមកលើជួយតង់បែបនេះនេះបងប្អូនណា យើងឡើងមកជន់លើប្រអស់នេះអ្នកសងខាងយើងគាត់រៀបចម្រឹងរៀបអីហើយខាងនេះមានអញ្ជាំងហើយហើយទៅខាងមុខវិញតានេះក៏ប្លង់សេដែរណាបងប្អូនខាងនេះមានអញ្ជាំងខាងនេះមានចម្រឹងយើងឥតកសែងបងប្អូនអាចរៀបឆ្នៃជាបន្ទប់ជាជាន់ដាក់អវ៉ៃវ៉ាន់ដាក់ដបូលដូចគេនេះបងប្អូនហ៎ដបូលអីដូចគេដាក់វ៉ាន់បានមួយឆ្ងាញ់នោះគឺផ្លូវជាតិលេខ21ចូលមកតែបន្តិចទេគឺដល់ផ្ទះយើងតែម្ដងបងប្អូនណា74000ដុល្លារបងប្អូនអាចធ្វើការបង់តិចតួចចូលនៅបានលៀមចាប់អារម្មណ៍ធ្វើការតំណែងមើលទីតាំងចរចាតម្លៃបានគ្រប់ពេល។